ចាប់ខ្លួនជនជាតិចិន3នាក់និងខ្មែរម្នាក់លួចដឹកជញ្ជូនគ្រឿងញៀនជាង5គីឡូក្រាមពីអាហ្វ្រិកខាងត្បូងចូលមកកម្ពុជាសមត្ថកិច្ចជំនាញនៃមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនបានបង្ក្រាបករណីដឹកជញ្ជូនគ្រឿងញៀនឆ្លងដែនតាមកញ្ចប់បញ្ញើពីទីក្រុង Johannesburg ប្រទេសអាហ្វ្រិកខាងត្បូងចូលមកកម្ពុជាដោយក្នុងប្រតិបត្តិការនោះរឹបអូសថ្នាំញៀនបានជាង5គីឡូក្រាមនិងចាប់ខ្លួនជនជាតិចិន3នាក់និងខ្មែរម្នាក់ផងដែរប្រតិបត្តិការនេះដែរធ្វើឡើងដោយអនុវត្តតាមបញ្ជានាយឧត្តមសេនីយ៍សន្តិបណ្ឌិតណេតសាវឿនអគ្គស្នងការនគរបាលជាតិនិងនាយឧត្តមសេនីយ៍ម៉ាក់ជីតូអគ្គស្នងការរងទទួលផែនប្រឆាំងបទល្មើសគ្រឿងញៀនក្រោមការបញ្ជាដឹកនាំដោយផ្ទាល់របស់ឧត្តមសេនីយ៍ឯកលក្ខវណ្ណៈនាយកមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនជាស្ដែងកាលពីរសៀលថ្ងៃទី19ខែសីហាឆ្នាំ2021កម្លាំងជំនាញនៃមន្ទីរប្រឆាំងគ្រឿងញៀនក10ដឹកនាំដោយលោកឧត្តមសេនីយ៍តូសារីបុតសច្ចានិងលោកវរៈសេនីយ៍ឯកយឹមសែនឧត្តមនាយរងមន្ទីរបានសហការជាមួយកយនិងរដ្ឋកោប្រចាំឃ្លាំងទំនិញនៃអាកាសយានដ្ឋានអន្តរជាតិភ្នំពេញព្រមទាំងមានការសម្របសម្រួលពីលោកសេងហៀងប្រធានអាជ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញបានធ្វើការពិនិត្យកញ្ចប់បញ្ញើមិនប្រក្រតីដែលផ្ញើពីទីក្រុង Johannesburg ប្រទេសអាហ្វ្រិកខាងត្បូងចូលមកកម្ពុជាតាមរយៈក្រុមហ៊ុន DHL ដែលបង្កប់លក្ខសារធាតុញៀនប្រភេទកេតាមីនក្នុងដបជ័រពណ៌សម៉ាអូលីជែលចំនួន60ដបមានទម្ងន់10គីឡូក្រាមគិតទាំងសម្បកនៅថ្ងៃទី25ខែសីហាឆ្នាំ2021កម្លាំងជំនាញមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនបានបន្តការស៊ើបអង្កេតដោយអនុវត្តតាមនីតិវិធីប្រគល់ដោយមានការឃ្លាំមើលសហការជាមួយកម្លាំងនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យនិងមានការសម្របសម្រួលពីលោកលឹមប៊ុនសុភ័ក្រប្រធានអាជ្ញារងនៃអัยការអមសាលាដំបងខេត្តបន្ទាយមានជ័យឈានទៅបង្ក្រាបនៅចំណុចមុខផ្ទះគ្មានលេខផ្លូវបេតុងភូមិប៉ោយប៉ែតសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យជាលទ្ធផលខាត់ខ្លួនជនសង្ស័យ4នាក់រួមមាន1ឈ្មោះសាំងស៊ីខៀងភេទប្រុសអាយុ32ឆ្នាំជាជនជាតិចិនលិខិតឆ្លងដែនលេខ89753382 2ឈ្មោះធួយប៊ុនរិទ្ធភេទប្រុសអាយុ65ឆ្នាំជាជនជាតិខ្មែរ3ឈ្មោះហ្វូស៊ីងមីងភេទប្រុសអាយុ47ឆ្នាំជាជនជាតិចិនកាន់លិខិតឆ្លងដែន28070074 4ឈ្មោះស៊ូសាហ៊ូភេទស្រីអាយុ23ឆ្នាំជាជនជាតិចិនកាន់លិខិតឆ្លងដែន70 58599ក្នុងប្រតិបត្តិការនេះដែរចាប់យកវត្ថុតាងសារធាតុញៀនកេតាមីនចំនួន60ដបមានទម្ងន់សុទ្ធជាង5គីឡូក្រាមជនសង្ស័យនឹងវត្ថុតាងត្រូវបានកម្លាំងសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការបន្តតាមផ្លូវច្បាប់